រំភើបជំនួលោកកៅសេហាប្រកាសកែច្នៃកូនស្រីសឿសុធិរាឲ្យក្លាយជាដុំពេជ្រមានពន្លឺចែងចាំងលើវិថីសិល្បៈហើយបងប្អូនជាទីគោរពរាប់អានកូនស្រីសំណប់ចិត្តរបស់អ្នកនាងសឿសុធិរាប្រកាសជាមានអនាគតភ្លឺស្វាងចេះជាមិនខានក្រោយពេលដែលអ្នកដឹកនាំល្បីឈ្មោះរបស់ផលិតកម្មរស្មីអង្គមាលោកកៅសេហាលោកបានប្រកាសច្បាស់ហើយថាលោកនឹងជួយឲ្យកូនស្រីរបស់លោកនឹងដែលជាកូនស្រីរបស់អ្នកនាងសឿសុធិរាដែលលោកហៅថាកូនកូននោះដោយក្តីអាណិតនិងក្តីស្រឡាញ់ដែលលោកបានលើកឡើងចំហើយថានឹងជួយនាងឲ្យក្លាយទៅជាតារាសម្ដែងដែលជាពេជ្រកំពុងឆ្នៃឲ្យឆ្នៃក្លាយមានភ្លើងត្រចះត្រចង់ជាពិសេសមានសមត្ថភាពគ្រប់គ្រាន់មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងថ្ងៃអនាគតដើម្បីសម្ដែងនឹងក្លាយទៅជាតារាដែលរះត្រចះត្រចង់នៅលើបណ្ដាញសង្គមសិល្បៈតែម្ដងការបដិញ្ញាចិត្តរបស់លោកសីហាបានបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរពីព្រោះថាលោកបានបញ្ជាក់ហើយថាលោកបានជួយភិមានរួចហើយជាពិសេសជាមួយនឹងម្ដាយនិងកូនរបស់ពួកគេដែលជួយនៅពេលកន្លងទៅដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលមានការប្រកាសឲ្យលើកឡើងចំបែបនេះនោះរហូតមកទល់នឹងពេលបច្ចុប្បន្នដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមទៀតលោកកៅសេហាប្រកាសក្តែងថានឹងកែច្នៃកូនស្រីសឿសុធិរាឲ្យក្លាយទៅជាដុំពេជ្រមានពន្លឺចែងចាំងនិងដើម្បីឲ្យនាងកាន់តែមានសមត្ថភាពនៅលើវិថីសិល្បៈដើម្បីឲ្យនាងចូលរួមជួយក្រុមគ្រួសារហើយក៏សង្ឃឹមថាថ្ងៃណាមួយនាងអាចនឹងលើកមុខមាត់ក្រុមគ្រួសារឪពុកម្ដាយដើម្បីឲ្យមានឈ្មោះបោះសម្លេងត្រូវបានគេស្គាល់សាជាថ្មីឡើងវិញពាក់ព័ន្ធជាមួយនឹងអ្នកដឹកនាំរបស់ស្ថានីយ៍ទូរទស្សន៍ខាងលើដែលលោកបានធ្វើការលើកឡើងបែបនេះឲ្យអ្នកគ្រប់គ្រងមានការសប្បាយចិត្តយ៉ាងខ្លាំងនៅក្នុងនោះផងដែរលោកកៅសេហាក៏បានទម្លាក់អត្តចរិតរបស់នាងតូចចំតែម្ដងថាកូនស្រីសឿសុធិរាគឺភិមានគឺជាកុមារីម្នាក់ដែលមានឈាមជ័រជាអ្នកសិល្បៈតែម្ដងយ៉ាងណាក៏ដោយភិមានគឺជាកូនស្រីច្បងដែលមានអត្តចរិតល្អស្លូតបូតរំទុំនិងគោរពចាស់ទុំមានទេពកោសលសិល្បៈពេញខ្លួននឹងការសម្ដែងហើយច្រៀងអ្នកដឹកនាំរឿងរូបនេះបានបន្តទៀតថាលោកបានយកម្ដាយនិងកូនសឿសុធិរាចូលរួមសម្ដែងនៅក្នុងរឿងបែបប្រវត្តិសាស្ត្រនៅក្នុងសម័យលង្វែកនៅក្នុងឆ្នាំ1300នៅក្នុងឆ្នាំ1300និង1500មុនគ្រិស្តសករាជរឿងដែលកាលឡើងនេះលោកកៅសេហាលោកបានលើកឡើងថាចំពោះកុមារីខាងលើនេះខ្ញុំនឹងសូមផ្ញើតួឯកស្រីក្មេងដែលមានមួយដួងនេះនៅក្នុងក្រៅបេះដូងរបស់គ្រប់ស្រទាប់វណ្ណៈនៃវិស័យសិល្បៈទម្រង់ទី7នេះផងដែរជុំវិញក្របពេជ្រមួយក្របនេះខ្ញុំបានមកកែច្នៃមានពន្លឺចែងចាំងជារស្មីលើវិថីសិល្បៈចាប់ពីថ្ងៃនេះតទៅដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like